ជាបឋមខ្ញុំកណាអេដមីនទុកងខេត្តពោធិ៍សាត់សូមអ្នកមកសការចំពោះប្រធារានុធរៈគ្រប់ព្រះអង្គនិងជំរាបសួរសួស្តីទៅកាន់ពុកម៉ែបងប្អូនយើងដែលជាអ្នកគ្រប់គ្រងเพจខ្ញុំបាទអេដមីនទុកងខេត្តពោធិ៍សាត់ជាទីមេត្រីផងដែរថ្ងៃនេះសូមនាំអារម្មណ៍ពុកម៉ែបងប្អូនយើងមកកាន់ទឹកដីក្នុងខេត្តពោធិ៍សាត់ដែលនៅក្នុងមុខវត្តកៅសវណ្ណដែលពុកម៉ែបងប្អូនយើងបានដឹងហើយអំពីការទុកប៉ុណ្ណឹងគ្នាលេងសបាយនៅក្នុងស្រុកភូមិក៏ដូចជានៅក្នុងទឹកដីនៅក្នុងស្រុកកណ្ដៀងផ្ទាល់ពុកម៉ែបងប្អូនយើងអញ្ចឹងទុកនេះក៏ខ្ញុំកញ្ញាធ្លាប់ផុសវីដេអូបង្ហាញចែកជូនពុកម៉ែបងប្អូនយើងឲ្យទស្សនាម្ដងដែរទុកនេះគឺស្ថិតនៅក្នុងវត្តកៅសវណ្ណដែលមានព្រានាមថាទំព័រសែនជ័យទំព័រសវណ្ណសែនជ័យបារមីលោកតាគ្រីអញ្ចឹងទុកនេះគឺជាទុករបស់ព្រះគ្រូចៅតិកាវត្តកៅសវណ្ណផ្ទាល់ហើយដោយតែពុកម៉ែបងប្អូនបានឃើញនៅក្នុងវីដេអូនេះអញ្ចឹងនេះគឺជាវីដេអូដែលខ្ញុំកណាបានទៅថតផ្ទាល់ក៏ដូចជាចែកជូនពុកម៉ែបងប្អូនយើងឲ្យបានស្គាល់អំពីទុកងនៅក្នុងវត្តកៅសវណ្ណផងដែរតែដោយឡែកដោយសារតែខ្ញុំកណាមានផ្ទះនៅក្បែរនឹងដែរក៏មិនសូវបានទៅបង្ហាញដែរដោយសារតែមានភារកិច្ចរវល់អញ្ចឹងទៅថ្ងៃនេះក៏បានបង្ហាញហើយចែកដន់ទូក៏ទឹកតែទម្លាក់ចូលទឹកកាលពីម្សិលមិញផងដែរហើយខ្ញុំកណាក៏ចែកជូនពុកម៉ែបងប្អូនយើងឲ្យបានស្គាល់អំពីទំព័រសវណ្ណសែនជ័យបារមីលោកតាគ្រីនេះផងដែរទូមួយគ្រឿងនេះនៅលើផ្ទៃទឹកគឺស្រស់ស្អាតចំណែកលបឿនដោយតែពុកម៉ែបងប្អូនយើងបានដឹងកន្លងមកហើយអាចថាជាក្របពេជ្រមួយរបស់អ្នកខេត្តពោធិ៍សាត់ផងដែរក៏ប៉ុន្តែការប្រកួតគ្នាលេងកាលពីម្សិលមិញហ្នឹងគឺអាចនិយាយបានថាលបឿនរត់ល្អបានមកកម្រិតដែរក៏ប៉ុន្តែអាចថាយើងទៅតែខកខានការប៉ុណ្ណឹងអញ្ចឹងទៅចំណុះគួបផ្សំនឹងចំណុះដែលមានភាពវ័យក្មេងអញ្ចឹងទុកមួយគ្រឿងនេះគឺអត់ទាន់រត់ល្អទេអញ្ចឹងខ្ញុំកណាសង្ឃឹមថាទំព័រសវណ្ណសែនជ័យបារមីលោកតាគ្រីនឹងប្រឹងប្រែងដុសខាត់សុវត្ថិភាពឲ្យកាន់តែល្អជាងនេះបន្ថែមទៀតហើយខ្ញុំកណាក៏សំណូមពរពុកម៉ែបងប្អូនយើងអ្នកនៅក្នុងខេត្តពោធិ៍សាត់កុំភ្លេចចូលរួមគាំទ្រទុកមួយគ្រឿងនេះក៏ដូចជាទុកនៅក្នុងវត្តផ្សេងទៀតទាំងមិនថានៅក្នុងស្រុកកណ្ដៀងយើងផ្ទាល់ទេគឺនៅក្នុងស្រុកយើងផ្សេងផងដែរអញ្ចឹងណាអញ្ចឹងខ្ញុំកណាសូមថ្លែង